លោកមនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណូមអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវតាក់ទងជាមួយនឹងត្រីក្រឹមបាទយើងឃើញថាអ្នកជំនាញបានរកឃើញត្រីក្រឹមពូជប្រៃកម្ពុជាកម្រប្រាំប្រភេទដែលជាប្រភេទមួយដែលមានឈ្មោះថា Betta Stiktos ត្រូវបានអន្តរជាតិទទួលស្គាល់ថាមានតែនៅកម្ពុជាតែប៉ុណ្ណោះអញ្ចឹងអ្នកដែលចូលចិត្តនិយមចូលចិត្តចិញ្ចឹមត្រីឬក៏ចូលត្រីបាទត្រីក្រឹមដែលជាប្រភេទពូជផ្សេងៗគ្នាមានកាត់ខ្មែរកាត់បរទេសអីនោះអញ្ចឹងនៅពេលនេះយើងឃើញថាប្រទេសកម្ពុជាយើងគឺមានប្រភេទត្រីប្រាំប្រភេទដែលអន្តរជាតិទទួលស្គាល់ហើយថាត្រីនៅប្រទេសខ្មែរយើងគឺប្រទេសផ្សេងមិនមាននោះទេអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់តទៅជាម
ហើយក៏មានប្រជាជនខ្មែរយើងមួយចំនួនធំបានស្គាល់យ៉ាងច្បាស់ថាគឺជាត្រីក្រឹមដែលស្រស់ស្អាតគឺមានតែរបស់ បាទគឺមានតែរបស់បរទេសនោះទេក៏ប៉ុន្តែសម្រាប់ប្រទេសកម្ពុជានោះវិញយើងក៏មានពូជត្រីក្រឹមជាច្រើនប្រភេទផងដែរនៅក្នុងចំណោមនោះគឺមានត្រីក្រឹមចំនួន5ប្រភេទជាពូជត្រីដ៏កម្រនិងស្រស់ស្អាតមិនចាញ់ពូជត្រីបាទពូជត្រីរបស់បរទេសនោះឡើយ បាទតាមលោកលឹមលីស៊ីផាតប្រធានសមាគមត្រីក្រឹមកម្ពុជានៅក្នុងពិធីប្រកួតសម្រស់ត្រីក្រឹមកម្ពុជានៅថ្ងៃទី25ខែតុលាឆ្នាំ2020បានបញ្ជាក់ប្រាប់អង្គសារព័ត៌មានអហ្វ្រេសញូឲ្យដឹងផងដែរថាក្រុមការងារជំនាញរបស់លោកបានរកឃើញពូជត្រីក្រឹមព្រៃកម្រចំនួន5ប្រភេទខណៈដែលប្រភេទទាំងនោះគឺជាប្រភេទដែលមានឈ្មោះថា Betta Stiktos បាទនៅក្នុងចំណោមពូជត្រីក្រឹមទាំង5ត្រូវអន្តរជាតិទទួលស្គាល់ថាមានតែនៅកម្ពុជាបន្ថែមពីនេះទៅទៀតនោះក្រុមការងារបស់លោកក៏កំពុងតែសិក្សាបញ្ជូនសំណាក់ត្រីក្រឹមបាទត្រីក្រឹមមាសនិងត្រីក្រឹមគួយបាទត្រីក្រឹមមាសនិងត្រីក្រឹមគួយបាទត្រីក្រឹមត្រពាំងរស្សីទៅធ្វើ DNA នៅសហរដ្ឋអាមេរិកដោយដែលមានការធ្វើកន្លងមកជាមួយនឹងពូជត្រីក្រឹមព្រៃចំនួន5ពូជរួចមកហើយ លោកក៏បានលើកឡើងផងដែរថាបើក្រឡេកទៅមើលបរទេសដូចជាប្រទេសថៃវៀតណាមម៉ាឡេស៊ីនៅប្រទេសអឺរ៉ុបបានខិតខំប្រឹងប្រែងផលិតនិងអភិវឌ្ឍបង្កើនគុណភាពត្រីក្រឹមតាំងពីដូចជាការលម្អយ៉ាងខ្លាំងបាទជាពិសេសគឺមានប្រទេសខ្លួនដាក់បញ្ចូលប្រភេទត្រីក្រឹមដែលមាននៅក្នុងស្រុករបស់គេជាត្រីក្រឹមដែលមានតម្លៃនិងជាជលសាស្ត្រសំណាងជាតិ បាទតំណាងឲ្យជាតិបាទដោយយោងតាមប្រវត្តិនិងទំនាក់ទំនងប្រពៃណីរបស់ជាតិគេថែមទៀតផងលោកលឹមលីស៊ីផាតបានរំលឹកផងដែរថាបើក្រឡេកទៅមើលអតីតកាលប្រទេសកម្ពុជាយើងវិញបានចាត់ទុកការលេងឬក៏ការបញ្ចូលត្រីក្រឹមគឺជាល្បែងកំសាន្តនៅក្នុងចំណោមល្បែងកំសាន្តផ្សេងៗទៀតនេះឱកាសឈប់សម្រាកឬក៏ការជួបជុំគ្នាជាដើម ដោយឡែកបច្ចុប្បន្ននេះត្រីក្រឹមត្រូវបានខ្លះទៅជាប្រភេទត្រីដាក់តាំងនៅក្នុងផ្ទះឬក៏កន្លែងធ្វើការព្រោះថាប្រភេទត្រីក្រឹមវាមានរូបរាងនិងសម្រស់ស្រស់ស្អាតដែលជាផ្នែកមួយយ៉ាងឲ្យអារម្មណ៍មនុស្សមានការស្រស់ស្រាយក្រោយពេលដែលបំពេញការងាររួចរាល់ឬក៏ការធុញថប់ការងារជាដើមលោកលឹមលីស៊ីផាតគួរបញ្ជាក់ផង ដែលថាតាំងពីបង្កើតជាសមាគមរយៈពេល4ឆ្នាំមកនេះក្រុមការងារបានខិតខំស្រាវជ្រាវរោគប្រភេទពូជត្រីក្រឹមនៅក្នុងស្រុកខ្មែរយើងបច្ចុប្បន្ននេះក្រុមការងារសិក្សាស្រាវជ្រាវរោគប្រភេទពូជត្រីក្រឹមចំនួន 5ពូជ បាទដែលនៅក្នុងចំណោមនោះគឺមានពូជត្រីក្រឹមខ្មែរបាទត្រីក្រឹមព្រៃខ្មែរដែលមានឈ្មោះថា Betta Stiktos ត្រូវបានអន្តរជាតិទទួលស្គាល់និងមានវត្តមាននៅតែខេត្តស្ទឹងត្រែងតែមួយតែប៉ុណ្ណោះនិងមានវត្តមានតែនៅក្នុងប្រទេសកម្ពុជាយើងមួយគត់ក្រោយសិក្សាស្រាវជ្រាវទៅលើពូជត្រីក្រឹមអស់ទាំងនេះតាមរយៈការបញ្ជូនសំណាក់ទៅធ្វើ DNA នៅសហរដ្ឋអាមេរិករួចមកក្រុមការងារបានខិតខំបង្កាត់និងអភិរក្សពូជត្រីក្រឹមដែលមានឈ្មោះថា Betta Stiktos នេះគឺមិនអោយបាត់បង់នោះឡើយក្រៅពីប្រភេទត្រីក្រឹមបាស្ទីកតូសបាទនៅកម្ពុជាក៏មានប្រភេទត្រីក្រឹមចំនួន 4 ប្រភេទផ្សេងទៀតបាទគឺមានឈ្មោះថា Betta Embellis បាទប្រភេទត្រីក្រឹម Betta Spenden ប្រភេទត្រីក្រឹម Betta Simorin តាលីនិងប្រភេទត្រីក្រឹមដែលមានឈ្មោះថា Betta Trapping បាទដោយក្រុមការងាររបស់លោកបានខិតខំស្រាវជ្រាវរោគពូជត្រីក្រឹមនៅប្រទេសកម្ពុជាបន្ថែមទៀតដើម្បីចូលរួមថែរក្សានិងអភិរក្សពូជត្រីក្រឹមមិនឲ្យបាត់នោះទេបាទមានន័យថាការថែរក្សាដើម្បីឲ្យនៅគង់វង្សជាបន្តទៀត
លោកក៏បានជម្រាបជូនទៅសាធារណជនឲ្យបានជ្រាបផងដែរថានៅក្នុងប្រទេសកម្ពុជាក៏មានប្រភេទពូជត្រីក្រឹមល្អមិនចាញ់បរទេសនោះទេក្រោយប្រធានសមាគមត្រីក្រឹមកម្ពុជារូបនេះក៏បានគូបញ្ជាក់ផងដែរថាក្រៅពីប្រភេទត្រីក្រឹមខាងលើកម្ពុជាក៏មានប្រភេទពូជត្រីក្រឹមមាសត្រីក្រឹមគួយបាទនៅក្នុងតំបន់ព្រៃឡង់ដែលសម្បូរជនជាតិគួយរស់នៅហើយត្រីក្រឹមប្រភេទនេះគឺពូកែជលនិងមានភាពល្បីល្បាញពីសំណាក់អ្នកនិយមលេងបញ្ចូលត្រីក្រឹមថែមទៀតផងហើយក្រុមការងារបានស្វាស្វែងរកពូជត្រីក្រឹមនេះផងដែរដោយចុះទៅដល់ខេត្តកំពង់ធំព្រះវិហារពូជត្រីក្រឹមត្រពាំងឫស្សីប៉ុន្តែដោយសារតែយើងអត់ទាន់ធ្វើអត្តសញ្ញាណបាទអត្តសញ្ញាណកម្មពួកវាតាមលក្ខណៈវិទ្យាសាស្ត្រដើម្បីសិក្សាអំពី DNA របស់វាឲ្យទាន់ច្បាស់លាស់ដល់ឡើងនោះទេលោកបាទតាមលោកអលឹមរីស៊ីផាតបានឲ្យដឹងផងដែរថាសមាគមរបស់លោកត្រូវបានបង្កើតឡើងរយៈពេល4ឆ្នាំមកហើយដោយមិនស្វែងរកប្រាក់ចំណេញនោះទេហើយគោលបំណងបង្កើតសមាគមត្រីក្រឹមកម្ពុជានេះគឺដើម្បីឲ្យចិញ្ចឹមត្រីនិងក្រុមអ្នកបង្កើតត្រីក្រឹមឲ្យជួបជុំគ្នាពិភាក្សាផ្ដល់យោបល់បង្កើនគុណភាពត្រីក្រឹមនៅប្រទេសកម្ពុជាឲ្យសមស្របស្តង់ដារជាមួយនឹងប្រភេទត្រីក្រឹមអន្តរជាតិជាដើមបាទនេះគឺជារឿងរ៉ាវមួយតាក់ទងជាមួយនឹងសមាគមត្រីក្រឹមបាទគាត់បានយកត្រីក្រឹមហ្នឹងយកទៅដាក់តាំងពីពណ៌បាទនៅប្រទេសគេបាទដែលបង្ហាញឲ្យជនជាតិគេផ្សេងមានការទទួលស្គាល់ក៏ដូចជាស្គាល់យើងគិតថានៅក្នុងនោះគាត់ក៏បានមេដាយមាសបាទបានពានបានអីយ៉ាងច្រើនផងដែរតាក់ទងជាមួយនឹងការយកត្រីក្រឹមរបស់គាត់ហ្នឹងយកទៅបង្ហាញនៅលើឆាកអន្តរជាតិហើយគេក៏ទទួលស្គាល់ថាត្រីក្រឹមរបស់កម្ពុជាយើងគឺមានឈ្មោះម្យ៉ាងដែលមានឈ្មោះថាបាទ Betta Stiktos បាទត្រូវបានគេទទួលស្គាល់ជាអន្តរជាតិតែម្ដងអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលជាមោទនភាពហើយយើងគិតថាត្រីក្រឹមនេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាតែងតែយកទៅលេងលបែងជុលបាទជុលដូចជាជុលមន់ជុលអីអញ្ចឹងបាទជុលត្រីក្រឹមបាទអ្នកខ្លះក៏ឃើញហើយបាទមានត្រីក្រឹមពណ៌ស្អាតស្អាតផ្សេងផ្សេងបាទមានដាក់លក់នៅតាមខេត្តតាមរាជធានីផ្សេងផ្សេងហ្នឹងមានលក់ច្រើនប៉ុន្តែពូជត្រីល្អល្អនោះគឺមិនសូវជាមានទេអញ្ចឹងហើយបានជាគាត់ដើររកពូជត្រីល្អល្អដើម្បីយកមកបង្ហាញអន្តរជាតិឲ្យស្គាល់ក៏ដូចជាភាពខ្លាំងរបស់ត្រីឲ្យទាំងនោះដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី channel យើងខ្ញុំជាបន្តសូមអរគុណច្រើនសូមជម្រាបលា